អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបុរសពីរនាក់ព្រមទំលាយអាចកំបាំងនារីអូទេសតាំងពីព្រឹករហូតដល់ដាច់ខ្យល់ចាថាតើបុរសពីរនាក់នេះបាននិយាយបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជុំវិញរឿងរ៉ាវដល់ក្តៅកកុងមិនបាច់និយាយច្រើនក៏ប្រិមិត្តបានជ្រាបខ្លះៗហើយជុំវិញនឹងព័ត៌មាននារីអូទេសដល់ស្រស់ស្អាតម្នាក់បានបាត់បង់ជីវិតយ៉ាងអាចកំបាំងដោយឡែកនេះបើយោងតាមប្រភពបុរសពីរនាក់នេះបានចេញជាវីដេអូបញ្ជាក់ថាអ្នកនៅមានដង្ហើមទេមុនម៉ោង 10 ព្រឹកនាងរឧថាឈ្មោះក្បាលខ្លាំងបុរសរូបនេះបាននាំនាងទៅបន្ទប់22009ដើម្បីឲ្យអ្នកផ្សេងជួយមើលនាងហើយម៉ោង 8 ព្រឹករូបគាត់តែម្នាក់គត់នៅជាមួយនាងឃើញគាត់ក្អួតរហូតគាត់ក៏សម្រេចចិត្តដាក់នាងក្នុងអាងទឹកកុំឲ្យពិបាកបោះជូតកុំអួន គាត់បានបញ្ជាក់ទៀតថានៅមុនម៉ោង 10 ព្រឹកនាងមានដង្ហើមធម្មតាឡើងឃើញក្អួតក៏សម្រេចចិត្តលើកនាងដាក់លើគ្រែហើយក៏ក្រោកភួយអោយគាត់ក៏ដើរចេញក្រៅប្រហែលម៉ោង 12គាត់ក៏ចូលក្នុងបន្ទប់22009វិញដើម្បីដាស់នាងឲ្យទៅបន្ទប់ខ្លួនឯងវិញមានអីចូលទៅនាងផុតដង្ហើមហើយ មិនច្បាស់ក្នុងចិត្តក៏ហៅបុគ្គលិកបួនអ្នកផ្សេងទៀតមកជួយធ្វើចលនាបេះដូងតែជាអកុសលនាងបានផុតទៅហើយចានេះគឺជាពាក្យសម្ដីរបស់បុរសពីរនាក់បាននិយាយអំពីហេតុការណ៍កើតឡើងអំឡុងពេលដែលបុរសទាំងពីរបាននៅក្បែរនាងដោយនាងមិនបានស្លាប់តាំងពីពេលយប់ថ្ងៃទី31នោះឡើយនាថ្ងៃទី1ខែមករាឆ្នាំ2021នាងនៅមានដង្ហើម គឺជាធម្មតាមុនម៉ោង 10 ព្រឹកប៉ុន្តែបន្ទាប់ពីម៉ោង 12បុរសដែលជាមិត្តភក្តិក៏បានចូលទៅមើលស្រាប់តែឃើញនាងបានផុតដង្ហើមទៅហើយដែលចម្លើយសារភាពរបស់ជនសង្ស័យជាច្រើនរូបនោះបានបង្ហាញថាការស្លាប់របស់នាងហាក់បីដូចជាគ្មានឃាតករឡើយប៉ុន្តែមិនទាន់ច្បាស់នោះទេនៅតែបន្តស៊ើបអង្កេតបន្តទៀត ចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានក្នុងស្រុកយើងវិញដែលតេតតងទៅនឹងប៉ិតជាអធិកអធមណាស់ប៉ែនស្រីពេញសប្បាយចិត្តឃើញមិត្តភ័ក្ដិសិល្បៈចូលរួមមង្គលការខ្លួនច្រើនពិធីការនីហងមេអ្នកនាងប៉ែនស្រីពេជ្របានដឹកដៃកំពូលស្នេហ៍លោកឆេងពន្លកនេត្រារៀបការកាលពីថ្ងៃទី8ខែមករាឆ្នាំ2021 ដែលពិធីជប់លៀងធំធ្វើនៅភោជនីយដ្ឋានទន្លេបាសាក់២ក្បាលថ្នល់នេះគឺជាការរៀបការបើកឆាកត្រង់ត្រីធំរបស់អ្នកនាងប៉ែនស្រីពេជ្រនៅឆ្នាំ2021ខណៈដែលកាលពីចុងឆ្នាំ2020តារាមួយចំនួនដែលបានចូលរោងការគឺពិធីបែបលក្ខណៈគ្រួសារប៉ុណ្ណោះដោយសារតែ COVID-19 ផ្ទុះខ្លាំងពេកចំណែកមង្គលការរបស់អ្នកនាងប៉ែនស្រីពេជ្រវិញមានតារាប្រុសស្រីជាច្រើនដួងបានទៅចូលរួមអបអរសាទរពិសេសគឺតារាចម្រៀងនិងពិធីករល្បីៗរបស់ហងមាសតែម្ដង ប៉ែនស្រីពេជ្របានភ្ជាប់ពាក្យជាមួយលោកឆេងពន្លកនេត្រាកាលពីថ្ងៃទី28ខែមេសាឆ្នាំ2020កន្លងទៅដែលស្វាមីរបស់នាងត្រូវបានគេដឹងថាជាកូនអ្នកជំនួញល្បីឈ្មោះមួយរូបពិធីការនេះនឹងជាតារាសម្ដែងស្រអែមស្រស់អ្នកនាងស្រីពេជ្ររីករាយជាខ្លាំងនៅពេលដែលនាងក្រុងឈុតកូនក្រមុំយ៉ាងស្រស់ស្អាតហើយមានមិត្តរួមអាជីពជាច្រើនបានទៅអបអរសាទរនៅថ្ងៃពិសេសរបស់នាង នាងធ្លាប់ប្រាប់អ្នកសារព័ត៌មានថាក្រោយមានប្តីគឺនៅតែបន្តការងារជាពិធីការនីនៅហងមាសដដែលព្រោះស្វាមីរបស់នាងមិនហាមឃាត់នាងក្នុងការលេងសិល្បៈឡើយអ្នកនាងប៉ែនស្រីពេជ្រលេចធ្លោគួសមនៅហងមាសខណៈដែលស្ទីលនិយាយរបស់នាងត្រូវបានទស្សនិកជននិយាយថានាងយកស្ទីលអធិប្បាយស្រដៀងគ្នាទៅនឹងពិធីការនីចាន់កែវនិមលផងដែរ ទោះជាយ៉ាងណាមុនរៀបការនេះស្រីពេជ្រមិនដែលប៉ះរឿងស្នេហាជាមួយដៃគូឆ្លងឆ្លើយឡើយទើបធ្វើឲ្យស្វាមីរបស់នាងទុកចិត្តនិងអនុញ្ញាតឲ្យនាងស្រអែមស្រស់រូបនេះលេងសិល្បៈតទៅទៀតដោយសេរីតែម្ដងចាពិធីការនីហងមាសប៉ែនស្រីពេជ្ររៀបការកាលពីម្សិលមិញហើយយើងឃើញថាពិតជាស្រស់ស្អាតខ្លាំងមែនទែនហើយក៏មានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសជាច្រើន
ជាពិសេសសិល្បករសិល្បករនីនិងតារាល្បីៗជាច្រើននៅហុងមេសតែម្ដងនេះក៏ជាមង្គលការទី1ដែលធំនៅដើមឆ្នាំ2021នេះបន្ទាប់ពីផ្ទុះកូវីដខ្លាំងនៅចុងឆ្នាំ2020ជូនពរឲ្យបងប្រុសបងស្រីមានសុភមង្គលនៅក្នុងក្រុមគ្រួសារស្រឡាញ់គ្នាដល់ចាស់កងខ្នងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា